ត្តិសាស្ត្រលោកនាងជាទីមេត្រីព្រះមហាក្សត្រខ្មែរមួយអង្គដែលជាអ្នកប្រតិបត្តិសំណង់ស្ថាបត្យកម្មដ៏ល្បីល្បាញនិងជានិមិត្តរូបនៃប្រទេសកម្ពុជាគឺព្រះបាទសូរ្យវរ្ម័នទី2ចាប់ព្រះអង្គឡើងគ្រងរាជនៅដើមសតវត្សរ៍ទី12បន្ទាប់ពីបានធ្វើគុតពរិជាពីព្រះអង្គដែលសោយរាជដែលសោយរាជមុនព្រះអង្គជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដ៏ល្បីល្បាញមួយព្រះអង្គស្នាព្រះហស្តដ៏សំខាន់ជាងគេក្នុងរាជរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាប្រាសាទអង្គរវត្តដ៏ល្អគ្មានពីរនៅលើពិភពលោកយើងនេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការដណ្ដើមអំណាចឡើងគ្រងរាជរបស់ព្រះអង្គពោពេញទៅដោយការបង្ហូរឈាមមុនពេលដែលព្រះអង្គឡើងគ្រងរាជនោះប្រទេសកម្ពុជាមានព្រះរាជា2អង្គគ្រងរាជក្នុងពេលតែមួយមួយអង្គទ្រង់សោយរាជនៅរាជធានីអង្គរមានព្រះនាមថាព្រះបាទនរោត្តមព្រះវរ្ម័នដែលឡើងសោយរាជស្របច្បាប់បន្ទាប់ពីព្រះបាទហាសានវរ្ម័នទី3មួយព្រះអង្គទៀតព្រះនាមព្រះបាទធរណិនវរ្ម័នទី1ដែលទ្រង់សោយរាជបន្តពីព្រះរាមរបស់ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី6នៅរាជធានីមហេសរបុរៈដែលស្ថិតនៅភាគខាងលិចនៃប្រទេសព្រះបាទធរណិនវរ្ម័នទី1ទ្រង់ឡើងសោយរាជនៅឆ្នាំ1107ហើយទ្រង់ចូលទិវង្គតនៅឆ្នាំ1112នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមនិស្កលបុត្រអ្នកដែលធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ដើម្បីដណ្ដើមរាជនោះគឺព្រះបាទសូរ្យវរ្ម័នទី2ដែលជាចៅក្មួយរបស់ព្រះអង្គនោះឯងដំបូងព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាឪពុកមីរបស់ខ្លួនបន្ទាប់មកព្រះអង្គក៏បានលើកទ័ពទៅច្បាំងជាមួយព្រះបាទនរោត្តមវរ្ម័នព្រះរាជាសោយរាជនៅរាជធានីអង្គរហើយធ្វើគុតព្រះអង្គបានទៀតការធ្វើគុតព្រះរាជាទាំងពីរដែលចែកដីគ្នាគ្រងរាជនៅកម្ពុជាក្នុងពេលតែមួយនេះបានធ្វើឲ្យព្រះបាទសូរ្យវរ្ម័នទី2អាចបង្រួបបង្រួមនគរខ្មែរឲ្យទៅជាមួយឡើងវិញក្រោយពីធ្វើគុតព្រះរាជាទាំងពីរបានហើយព្រះអង្គក៏ទ្រង់ឡើងសោយរាជនៅរាជធានីអង្គរពិធីរាជាពិសេសក្នុងការឡើងគ្រងរាជនេះត្រូវបានរៀបចំដោយព្រះរាជគ្រូព្រាហ្មណ៍បុរហិតទិវាកបណ្ឌិតដដែលលុះទ្រង់បានឡើងសោយរាជហើយព្រះអង្គទ្រង់បានភ្ជាប់ចំណងមិត្តភាពជាមួយប្រទេសចិនឡើងវិញហើយព្រះអង្គបានបញ្ជូនគណៈបេសកកម្មការទូត2ទៅប្រទេសចិនគឺមួយនៅឆ្នាំ1116និងមួយទៀតនៅឆ្នាំ1120នៃគ្រិស្តសករាជព្រះបាទសូរ្យវរ្ម័នទី2ជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ដោយបានច្បាំងជាច្រើនលើកច្រើនសារជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពានទឹកដីខ្មែរតាំងពីមុនរាជរបស់ព្រះអង្គគឺពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជដល់ទៅ2អង្គក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានេះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់រាជធានីវិជ័យពីឆ្នាំ1145ដល់ឆ្នាំ1949ហើយដាក់ប្អូនថ្លៃរបស់ព្រះអង្គឈ្មោះហរិទេវៈឲ្យសោយរាជនៅទីនោះផងច្បាំងនឹងយួនដៃវៀតដែលចេះតែខុបខិតគ្រប់គ្រងពួកក្បត់ហើយអនុញ្ញាតឲ្យពួកនេះចរកោនផងច្បាំងនឹងក្សត្របុរីថៃដែលក្រោកបះបោនៅវាលទំនាបខាងលើនៃទន្លេមេណាមផងហើយច្បាំងជាមួយពួកមូននៅហរិបញ្ញាជ័យថែមទៀតផងដោយសារព្រះអង្គជាស្ដេចសឹកដ៏ខ្លាំងពូកែដូច្នេះហើយទើបព្រះចៅក្រុងចិនថ្វាយព្រះឋានន្តរនាមដ៏ខ្ពង់ខ្ពស់ចំពោះព្រះអង្គថាគិនពីវពិនជេងដែលប្រហែលជាត្រូវនឹងពាក្យខ្មែរថាកំរៈទេនោះឯងក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខាងជើងទល់នឹងប្រទេសចិនខាងត្បូងទល់នឹងសមុទ្រចិនគឺពីកូថារ៉ាបច្ចុប្បន្នញ៉ាត្រាងក្នុងប្រទេសវៀតណាមរហូតដល់ឈូងសមុទ្របាន់ឌុងនៅប្រទេសម៉ាឡេស៊ីខាងលិចទល់នឹងប្រទេសភូមាហើយព្រមប្រទល់ខាងកើតទល់នឹងប្រទេសចម្ប៉ាម្យ៉ាងទៀតព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាអ្នកកទេសដ៏ឆ្លាតវាងវៃក្នុងការដឹកនាំប្រទេសជាតិព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿស៊ប់លើសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយភាពធំធេងនៅប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈវិស្ណុនេះឲ្យទៅជាសាសនារបស់រដ្ឋក្នុងរាជរបស់ព្រះអង្គ
ពតិមាតំណាងព្រះរាជាដែលគេតម្កល់ក្នុងប្រាសាទធំធំលែងជាសិលាលឹងរបស់ព្រះអេសូទៀតហើយតែជាវិស្ណុបដិមាវិញខាងវិស័យសំណងព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាព្រះមហាក្សត្រមួយអង្គដែលមានស្នាប្រវត្តិយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តការស្ថាបនាប្រាសាទភ្នំជីសូប្រាសាទភ្នំសណ្ដោប្រាសាទវត្តភូនិងប្រាសាទព្រះវិហារឯសំណងថ្មីមានប្រាសាទព្រះពិធូ ប្រាសាទចៅសាយទេវតាប្រាសាទធម្មនុនប្រាសាទបន្ទាយសម្រានិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលត្រូវគេចាត់ទុកថាជាសំណង់សាសនាមួយដ៏ធំជាងគេក្នុងពិភពលោកប្រាសាទអង្គរវត្តក៏ជាទីដែលគេតម្កល់បដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទិវង្គតទៅនោះនៅខាងចុងរាជរបស់ព្រះអង្គក្នុងឆ្នាំ 1881 ដែលជាប្អូនថ្លៃរបស់ព្រះអង្គសោយរាជនៅក្រុងវិជ័យហើយរំដោះប្រទេសចម្ប៉ាបានពីកម្ពុជាព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជពីឆ្នាំ1149ដល់ឆ្នាំ 1150ឬឆ្នាំ 1150នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមវិស្ណុលោកខ្ញុំជុនច័ន្ទវុឌ្ឍវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោន